ពីថ្ងៃហ្នឹងទៅឲ្យស្គាល់ពាក្យពិតនិយាយពិតណាហ្នឹងហើយច្រើនឃ្លីបដែលលោកគ្រូចាញ់មកល្មមចេះស្ដាប់ហើយពាក្យពិតមិនមែនជាភាសា marketing មិនមែនជាភាសា pro មិនមែនជាភាសាពួកអាឆ្កាយឆ្កួតពួកមិនអាចមិនចង់និយាយទេពួកថោកទាបពួកសំដែងបោកណាឈប់ជឿហើយកុំជឿអ្នកណាក្រៅពីស៊ូសេងហួរមានតែស៊ូសេងហួរមានទឹកសកដាលបេះដូងមកបើកផលិតផល free មកប្រជុំគ្នាហើយលោកគ្រូជះគម្រោងនឹងសហៅណាអញ្ចឹងបានឲ្យឥឡូវនេះអ្នកមានលុយហក់ទិញហក់ជួយទិញហក់ជួយវិភាគទានយកគម្រោងយកទៅបុកអារឿង free មួយអាទិត្យឡើងទៅពីរអាទិត្យមួយខែអញ្ចឹងឲ្យកូនខ្មែរយល់ពីផែនការនេះព្រោះយើងទៅធ្វើផែនការច្រើនណាទៅមើលក្នុងផេកណាស៊ូសេងហួរអាណាចក្រពុទ្ធចក្រព្រហ្មចក្រទៅមើលក្នុងផេកគឺញែកឲ្យអស់ពីរឿងកលល្បិចពីរឿងស្អីស្អីទាំងអស់ហើយរឿងវិស័យសុខភាពអាហារ1000ដុល្លារអត់មានអីអត់កំបាំងទេឆាក់លខោនធ្វើបន់មុខកាមេរ៉ាក៏មានអត់កំបាំងដែរអញ្ចឹងកូនខ្មែរឲ្យចាំឲ្យច្បាស់កុំជឿមនុស្សផ្លែលាវាកុំជឿលឺអ្វីដែលឃើញនឹងភ្នែកបោកទេណាកូនណាលខោនទេឈប់ជឿណាហ្នឹងហើយឲ្យកុំដាល់សាកផលិតផលមួយមុខធៀបផ្សំមួយមុខគ្មានប្រើត្រូវខ្មៅយុយទេវាគ្រាន់តែជាអាហារ1000ឆ្នាំបើទេក៏រៀងមានកម្លាំងដែលអាចជាជំងឺទេជំងឺនៅស្រុកខ្មែរជំងឺច្រើនមុខតើតែចំហាយទឹកធៀបផ្សំ2356មុខមិនអាចដោះស្រាយបាននឹងឲ្យយល់យកបញ្ញាញាណយកមកគិតនឹងឲ្យចកឹះមួយយកចកឹះមកបាច់ចកឹះមួយទៅឈ្នះចកឹះមកបាច់ឲ្យធៀបផ្សំមួយមុខឲ្យធៀបផ្សំ2356មុខមួយណាខ្លាំងជាងណាឆ្លោយខ្លួនឯងទៅឲ្យយល់លោកគ្រូព្យាយាមក្រោយពីផលិតស្រេចឆ្នាំបានហើយមិនដែលបានលក់កើបលុយទេខ្ចីធនាគារយកមកបុកគម្រោងថែមរហូតទឹកដល់ចមុកផុតក្បាលបានចាប់បានប្រាប់តែលោកគ្រូត្រាយផ្លូវតែម្នាក់ឯងនឹង20ឆ្នាំហើយអញ្ចឹងល្មមដល់ពេលលោកគ្រូប្រកាសឲ្យងើបជាសោកគ្នាហើយព្រោះលទ្ធភាពលោកគ្រូទៅបានប៉ុណ្ណឹងផឹងអស់ហើយណាហ្នឹងហើយឆ្នាំប្រកែគ្រូប្រកែមើលផ្ទាល់រៀបអាស្រមរៀបអីខ្វះទាំងលុយធ្វើអាស្រមសម្រាប់នេះអញ្ចឹងបើអត់បានលក់កើបលុយមានលុយណាចាយលើគម្រោងធ្វើលើគម្រោងពង្រីកគម្រោងមិនបានលឿនហើយមនុស្សពិតនិយាយពិតបាយច្អត់មានលុយកាន់នឹងដៃវាទៅជាអាមនុស្សសំដែងកើបលុយខ្លាយទៅជាសថីអស់ហើយណាដល់ថ្នាក់លោកគ្រូជីកឡានទៅរកឆ្នាំឬក៏ជីកឡានឡើងភ្នំឡើងអីនេះរកលុយចាក់មកសុទ្ធលេងចង់បានហើយមានអីទៀតអញ្ចឹងមិននិយាយមិនស្រែកហ្នឹងហើយអញ្ចឹងបានថាលោកគ្រូចង់ឲ្យកូនខ្មែរយល់ចេះស្ដាប់ពាក្យពិតនិយាយពិតមនុស្សអ្នកមានបុណ្យពិតចាញ់ជួយជាតិសាសនាពិតនេះគម្រោងបន្ទាប់ពីធ្វើរោងចក្រហើយអីអីហើយត្រូវពង្រីករោងចក្រកសិកម្មបន្ថែមទៀតត្រូវបុកធ្វើម៉េចឲ្យមានលទ្ធភាព free ឡើងពីមួយអាទិត្យពីមួយអាទិត្យទៅដល់4អាទិត្យមួយខែអញ្ចឹងអាហារ1000ដុល្លារនេះប្រើគ្រប់ផ្ទះហើយអ្នកវិភាគទានច្រើនយោងអ្នកវិភាគទានតូចហ្នឹងហើយអញ្ចឹងយឹតយោងគ្នាខ្មែរជួយខ្មែរចេះទៅរួមអស់គ្នាហើយ5កាក់មួយដុល្លារ2ដុល្លារ5ដុល្លារ10ដុល្លារ6000ដុល្លារបាញ់ទៅហ្នឹងហើយហើយបើជឿសុបដើម្បីពង្រីកគម្រោងឲ្យលឿនឥសាសនាអ៊ីស្លាមកដោបពិភពលោកបរិច្ចាគទ្រព្យសម្បត្តិ 5% មកលោកគ្រូធ្វើគម្រោងនេះលឿនតែហ្នឹងហើយបន្ទាប់ពីការងារអាហារ1000ដុល្លារនេះហើយទៅធ្វើមន្ទីរពេទ្យសម្ភពសម្រាប់ព្យាបាលវះកាត់ផលិតជំងឺអត់គិតថ្លៃទៅមកគម្រោងទៀតចប់វិស័យសុខភាពបុកទៅគម្រោងវិស័យអប់រំអញ្ចឹងខ្មែរយើងអាចយកកូនច្រើនវិញចិញ្ចឹមឲ្យទៅរស់ទៅហ្នឹងហើយ
យើងមានសាលាយើងដោះស្រាយវិស័យអប់រំយើងប្រើវិឯកជនមកគឺរៀនអត់អស់លុយចប់អញ្ចឹងធនធានមនុស្សមានគុណភាពធនធានមនុស្សមានសុខភាពល្អស្នូលរបស់ប្រទេសជាតិសសរទ្រូងប្រទេសជាតិគម្រោងត្រូវតម្លាក់លុយឲ្យមនុស្សពិតយកទៅធ្វើហុញគម្រោងនឹងមិនចាញ់ឆាកជីវិតរបស់លោកគ្រូមកឆាកជីវិតនេះគឺលោកគ្រូត្រូវធ្វើរឿងទាំងអស់ហ្នឹងអញ្ចឹងលោកគ្រូអំពាវនាវនឹងស្រែករហូតដល់កក្រើកមេឃអញ្ជួយដីរហូតដល់ប្រជាជនខ្មែរទូទាំងផែនដីងើបស្រោគ្នាអញ្ចឹងគម្រោងនឹងជោគជ័យហើយតាងើបស្រោគ្នាពេលណាជោគជ័យពេលហ្នឹងងើបយឺតជោគជ័យយឺតងើបលឿនជោគជ័យលឿនហើយឆ្នាំបកែគ្រូបកែអត់មានពីណាក្រៅពីស៊ូសិង្ហួរអ្នកមានបុណ្យពិតក៏អត់មានពីណាក្រៅពីស៊ូសិង្ហួរនៅក្នុងផែនដីនេះអញ្ចឹងមនុស្សជាតិបើចង់ឲ្យត្រជាក់ចង់ឲ្យសុខសប្បាយទៅងើបឡើងងើបឲ្យស្រោគ្នាលោកគ្រូធ្វើឲ្យកក្រើកមកលោកគ្រូធ្វើឲ្យគម្រោងទាំងអស់លឿនបំផុតហើយជោគជ័យជោគជ័យបានផលទាំងអស់គ្នាផ្លែផ្កាបានទាំងអស់គ្នាអ្នកទាំងអស់គ្នាអ្នកហូបអញ្ចឹងលោកគ្រូមានប៉ុណ្ណឹងហ្នឹងហើយកងអេអេបាញ់មកឲ្យលឿនទៅ086កេរ352ស៊ូសេងហួរបើមិនថាមិនតន់ជឿកុំតន់បាញ់មកជួបតែផ្ទាល់មកបើកផលិតផលផ្ទាល់មកបាញ់ផ្ទាល់ហ្នឹងមកទៅក៏បានហើយបើជឿខ្លាំងបរិយាទ្រព្យសម្បត្តិ 5% នឹងគម្រោងរុញលឿនដូចភ្ជុះអញ្ចឹងប្រជាជនខ្មែរល្មមឈប់ចាញ់បោកមនោគមវិជ្ជាតាមបែបទស្សនវិជ្ជាសាសនានយោបាយឬក៏តាម public speaking ភាពជាអ្នកដឹកនាំហ្នឹងហើយយើងអត់ចេះយើងអត់ដែលរៀនហ្នឹងហើយបងប្អូនអស់គ្នាអត់ដែលរៀនហ្នឹងហើយអញ្ចឹងគេបញ្ចូលមនោគមវិជ្ជាមកស្ដាប់ចំហមាត់ជឿគេបាត់ទៅជារឹងប្របាក់បដៅទៀតហ្នឹងខ្លះជ្រៅខ្លាំងយកមនុស្សសេចក្ដីតនាយកមកបោកប្រមូលកើបលុយចូលហាប់ទៀតក៏មានអត់ជាគម្រោងអីពិតទេអញ្ចឹងកូនខ្មែរឈប់ចាញ់បោកចាញ់ប្រឆោតហ្នឹងហើយពីថ្ងៃហ្នឹងទៅឲ្យទិញឲ្យចាំនៅក្នុងចិត្តថាស្ដាច់គ្រូពេជ្រស្ដាច់ឆ្នាំគឺស៊ូសេងហួរអសុទ្ធខ្លាំងជាងគេអសុទ្ធទឹកប្រចាំផែនដីគឺចំហាយទឹកស៊ូសេងហួរអ្នកមានបុណ្យពិតគឺស៊ូសេងហួរហ្នឹងហើយចាញ់ប្រសាទលើកជាតិលើកសាសនាប៉ុណ្ណឹងទិញឲ្យចាំណាកូនណាហ្នឹងហើយសុខចម្រើន